ហើយបាទនៅក្នុងសប្តាហ៍នេះមីសផូតូស៊ីធីនឹងមានឃ្លីបសម្ដែងថ្មីដើម្បីបង្ហាញជូនទៅដល់ទស្សនជនដែលគ្រប់គ្រងទៅការសម្ដែងរបស់ផូតូមីសផូតូស៊ីធីផងដែរហូតច្រឡំផូតូស៊ីធីផងដែរមីសមីសផូតូស៊ីធីឬក៏រូលីនឬក៏ភាក់យារបស់ដបុយបាទជួយគាត់មានច្រើនមានអីទៀតទេណាទេកាកដាបាទមានអីទៀតមានអីឆោមឆើតអីអត់ទេ អូនអូនអូយចាអីទៀតមិនដឹងតែរឿងនេះជារឿងរបស់រំដួលគុណធាសូមមកឆ្លើយចាសូមចេញទស្សនានៅវីដេអូដោយតទៅចាសូមចេញបាទចាសូមជម្រាបសួរទស្សនិកជនទាំងអស់ដែលកំពុងតាមដានកម្មវិធី Mr. Mithak Show ក្នុងថ្ងៃនេះផងដែរចាព័ត៌មានរបស់យើងចាគឺជាព័ត៌មានពាណិជ្ជកម្មដែលតាក់ទងទៅនឹងចាផលិតផលថ្មីចាមិនមែនផលិតផលចាស់ទេចាលោកអ្នកដែលនិយមចាពិសាជាមួយនឹងចាទឹកមាត់ត្រជាកម្មធ្វើឲ្យស្បែកក្មេងជាងវ័យស្រស់ស្អាតចាជាពិសេសនោះចាគឺយើងដឹងហើយថាទឹកមាត់ត្រជាកម្មគឺមានតម្លៃថ្លៃប៉ុន្តែចានៅក្នុងសប្តាហ៍នេះ ចាក្រុមហ៊ុនមួយដែលទៅនឹងនាំចូលចាផលិតផលថ្មីនៃទឹកមាត់ត្រជាកម្មគឺមិនមែនទឹកមាត់ត្រជាកម្មទេចាគឺស្លេះត្រជាកម្មចាតើស្លេះត្រជាកម្មនឹងមានចាអត្ថប្រយោជន៍ក៏ដូចជាចាធ្វើឲ្យស្បែកចាំឬក៏វាមានតម្លៃថ្លៃយ៉ាងណាសូមជួយជាមួយនឹងបទយកការរបស់យើងនៅខាងក្រៅចានេះខ្ញុំសូមជម្រាបសួរចាខាងបទយកការដែលមកសម្ភាសន៍ចាក្រុមហ៊ុននាងខ្ញុំចាអឺ ចាសសូមទោសចានាងខ្ញុំទៅមកពីព្រំតកកចាស់ពេលនេះខ្ញុំផ្ដាសាយចាលោកអ្នកឆ្លប់តែទទួលទានចាស់ជាមួយនឹងចាស់ទឹកមាត់ត្រជាកម្មចាស់ជួយធ្វើស្បែកស្រស់ស្អាតស្រីថ្លាជាពិសេសនោះចាស់ជួយសុខភាពប៉ុន្តែនៅក្នុងពេលនេះដែរចាស់ក្រុមហ៊ុននាងខ្ញុំចាស់បាននាំនួននៅផលិតផលថ្មីចាស់គឺស្លេះត្រជាកម្មចាស់ស្លេះត្រជាកម្មចាស់គឺមានគ្រឿងផ្សំចាស់ត្រជាកម្មហើយនឹងចាស់ ផ្លែរបស់ត្រជាកម្មចាស់ជាពិសេសនោះគឺយើងបាននាំត្រជាកម្មចាស់ទៅកាន់តំបន់ត្រជាចាស់ដើម្បីឲ្យត្រជាកម្មនោះផ្ដាសាយចាស់បន្ទាប់ពីត្រជាកម្មផ្ដាសាយហើយចាស់គឺយើងយកចាស់ត្រជាកម្មចាស់មកចំហុយចាស់គឺផ្លែត្រជាកម្មពេលដែលផ្ដាសាយគឺយើងមានផ្លែមិនចឹងហ៎ចាស់គឺធ្វើឲ្យសុខភាពល្អចាស់ជាពិសេសនោះចាស់គឺវាមានតម្លៃថ្លៃបន្តិចប៉ុន្តែយើងអាចទទួលទានបានយ៉ាងឆ្ងាញ់ពិសាទីធ្វើឲ្យសុខភាពស្
ចាសសូមអរគុណដល់កម្មវិធីចាសដែលបានចាំមកគំភាសនេះខ្ញុំផ្ទាល់ចាសក្រុមហ៊ុនចាសប៉ែនត្រីប៉ោតរបស់នេះខ្ញុំនេះចាសគឺថាមានចម្រិតផលល្អល្អនិងមានជួលបង្រៀនដល់ផ្ទះទៀតផងចាសសូមទំនាក់ទំនងតាមលេខទូរស័ព្ទនិងក្រុមមីចាសសូមអរគុណចាសសូមជម្រាបលា ចានេះខ្ញុំសូមអរគុណចាប្រថាតម្លៃចានេះស្លេសត្រជាកម្មនេះគឺពិតជាមានថ្លៃមែនតើមិនអាចចាប់ថ្លៃបានប៉ុន្តែខាងម្ចាស់ស្ពនសឺបានស្ពនសឺឲ្យនេះខ្ញុំចំនួន 1000 ដុល្លារហើយតែសូមជួបជាមួយនឹងចាលោកតាបុយនិងអ្នកនាងឃឿសានសាណានៅឯស្ទីឌីយ៉ូវិញចាហើយនេះខ្ញុំក៏សូមចាផ្ដាំផ្ញើដល់ស្វាមីនេះខ្ញុំផងចាដល់ថ្ងៃបងខែទៀតហើយចាសូមជើញចាឲ្យយកលុយមកឲ្យនេះខ្ញុំឲ្យបងខ្លាំងទៀតគេចាសូមអរគុណចាបាទអរគុណសម្រាប់មីសផូតូសធីតែបានមហាជួនឃ្លីបសាណាជួនដល់ទូរទស្សន៍របស់ជើងបាទវាក្រោយយើងនឹងបង្ហាញវត្តមានរបស់តារាគ្រឹះជួនតាជានារីណាពេលនេះសូមអនុញ្ញាតសម្រាប់